ឯដំឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានជួបសម្ដែងការគួសមជាមួយឯដំរចនាសិង្ហរដ្ឋមន្ត្រីក្រសួងការពារជាតិឥណ្ឌាកាលពីល្ងាចថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022ក្នុងឱកាសនៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកADMM លើកទី9នៅខេត្តសៀមរាបថ្លែងនៅក្នុងកិច្ចជំនួបនេះឯដំរចនាសិង្ហបានលើកឡើងអំពីទំនាក់ទំនងជាប្រវត
Đâu, trình tức mến tí. Ní nè, tức trở lại Freshie. You make me feel so cool. Fresh, fresh, Freshie. Chẳng trở sài, trở chạy chát. Freshie Winter Melon. Refreshingly cools.